បាទនេះជារូបព្រះអង្គព្រះគណេសសាងពីចុងភ្លុកព្រះអង្គព្រះគណេសដែលជាព្រះរាជបុត្រព្រះសេវៈបាទជាព្រះអង្គដែលមានពរជ័យដែលបានពរជ័យច្រើនជាងគេតំណាងឲ្យភាពប្រាជ្ញាវៃឆ្លាតបាទនិងសម្បូរទៅដោយលាភជ័យបាទសាងពីចុងភ្លុកព្រះអង្គព្រះគណេសបាទទឹកដៃចម្លាក់ស្អាតណាស់សាច់ភ្លុកក៏ពិសេសដែរបាទបងប្អូនណាបាទរូបភក្តិកណ្ដាស់បាទទឹកដៃចម្លាក់ស្អាតណាស់បាទពិសេសពិសាមែនទែនមើលឲ្យជាប់ចិត្តណាស់បាទគឺធំក្រាស់ណាស់បាទនេះជារូបព្រះអង្គព្រះគណេសសាងពីចុងភ្លុកព្រះអង្គព្រះគណេសដែលជាព្រះរាជបុត្រព្រះសេវៈបាទជាព្រះអង្គដែលមានពរជ័យដែលបានពរជ័យច្រើនជាងគេតំណាងឲ្យភាពប្រាជ្ញាវៃឆ្លាតបាទនិងសម្បូរទៅដោយលាភជ័យបាទសាងពីចុងភ្លុកព្រះអង្គព្រះគណេសបាទទឹកដៃចម្លាក់ស្អាតណាស់សាច់ភ្លុកក៏ពិសេសដែរបាទបងប្អូនណាបាទរូបព្រះគណេសបាទទឹកដៃចម្លាក់ស្អាតណាស់បាទពិសេសពិសាមែនទែនមើលឲ្យជាប់ចិត្តណាស់បាទគឺធំក្រាស់ណាស់